នេះគឺជាទិដ្ឋភាពមួយកន្លែងនៅក្នុងប្រទេសកូរ៉េមានឈ្មោះថា Chello 957 Cafe ស្ថិតនៅខេត្ត Cheola Namdo ប្រទេសកូរ៉េខាងត្បូងជាមួយនឹងគំនិតច្នៃប្រឌិតខ្ពស់នៅក្នុងការរចនាហាងមនុស្សជាច្រើនបានធ្វើដំណើរទៅកាន់ទីនោះដើម្បីសាករសជាតិកាហ្វេនិងនំប៉័ងជាច្រើនប្រភេទអ្វីដែលធ្វើឲ្យហាងមួយនេះទទួលបានការចាប់អារម្មណ៍ខ្លាំងនោះគឺការរចនាជញ្ជាំងពិសេសមួយដែលនៅក្រៅហាងគេហៅថាជាជណ្ដើរសម្រាប់ឡើងទៅកាន់ឋានសួគ៌ដោយគេឡើងទៅថតរូបនៅលើជណ្ដើរនោះគឺផាក់បីដូចជាឡើងទៅកាន់ឋានសួគ៌ដែលមាននៅក្នុងខ្សែភាពយន្តដូច្នោះជាការកត់សម្គាល់នៅថ្ងៃបើកដំណើរការហាងនោះក៏ទទួលបានភ្ញៀវលើសពីការរំពឹងទុកហើយក៏មានអ្នកតម្រង់ជួររាប់ម៉ោងចាំថតរូបជណ្ដើរឡើងទៅឋានសួគ៌នោះ